អូខេសួស្តីនរគ្នាឡើយខ្ញុំកំពុងចង់ទៅផ្សារតិចតិចជឿនឹងទៅផ្សារទាំងអស់គ្នា Let's go អូខេឥឡូវនេះយើងមកដល់តាមផ្លូវហើយតែឥឡូវកំពុងតែចាំតាក់ស៊ីដើម្បីជិះទៅតិចទៀតយើងនឹងទៅមើលទេសភាពនៅតាមផ្លូវទាំងអស់គ្នា Let's goជាឥឡូវយើងអត់ផ្លើឥឡូវអត់យកហើយឥឡូវយើងមកជិតដល់ផ្ទះហើយបាទឥឡូវយើងត្រឡប់មកវាកន្លែងដែលទិញបោះលបោះហើយឥឡូវយើងមកផ្ទះហើយអានេះដែលសារទិញលបោះលបោះយ៉ាងច្រើនបាទតាមហ្នឹងជិតពេញចេះយ៉ាងយប់បន្តិចបាទឥឡូវនេះគឺមកដល់ផ្ទះហើយបាទនៅខាងមុខគឺជាកន្លែងដែលស្នាក់នៅ
បាទសូមអរគុណសម្រាប់អ្នកទស្សនា